ន់មកចន់ទៅវាសៀវ5ទីគាត់ដាក់លើទៀតតែនឹងមានដល់100ព្រួយតែនឹងប្រភេទ3ហើយមកលើមកទៅតាមឲ្យ35ឆ្នាំហ្នឹងបានសំដែងអស់ផងតូតមើលខាងនេះខាងសំរៀបប្រប្រាស់របស់យើងមានអូសាលីជនជាតិដើមគាត់ខាងនេះស្ដៀងតែខ្មែរដែររបស់ខ្លះហ្នឹងអានេះជារបៀបគេនេសាទរបស់គាត់គឺអានេះគឺទ្រូបងមានប្រើវិធីដែរហ្នឹងហើយអូនឹងឲ្យស្ងៀមឲ្យឯងទៅតាមទៅខុសគ្នាមិនដូចតាមខ្មែរដែរគឺថាជុំឲ្យបានរួមហើយមកហើយរបស់នេសាទគេអីសម្រាប់ប្រើប្រាស់នឹងហើយតាមនេះការកេងចង្វាយរបស់គាត់នឹងជាតិយកមើលរបស់ប្រាក់ប្រាក់ជួយជាតិនេះផងតាមនិយាយទៅទៅនេះនៅខាងខាងសៅហ្នឹងហើយស្ទើរនេះគឺនិយាយប្រាប់មកអាចអាចសៅអ៊ីស្ទើររ៉ាពីតអូសនេះខាងតាពងនេះបាទកេងគីចូលមកនៅអូសរីមកតាមកគាត់ហើយចូលចំមកនេះគឺជាអាសំនេះគាត់ដល់របៀបឲ្យគាត់ដែរបាយមកគេបាយសំរិទ្ធសម្រាប់ទៅតែគឺជាមានចាស់ពួកគាត់នេសាទបាទគឺចាំជាមានជីវភាពរបស់នៅគាត់បងប្អូនអាចមិនអស់ហើយយើងមកដើមណាឥឡូវគេយកមកខាងខាងបងប្អូន2ដល់ផលនេះស្មាធិពុទ្ធព្រះអង្គណាទស្សនាគេនេះក៏យ៉ាងនិមិត្តសាញ់ដល់ហើយដល់នេះនេះគូរនេះឯនេះតែកំបានជាសិល្បៈរបស់គាត់សិល្បៈគាត់គេហ្នឹងជាសិល្បៈរបស់ហើយខ្លៃណែណែទាំងមនុស្សបរាណបងប្អូនបរាណហ្នឹងហើយគេមកមកពលជាតិគេហ្នឹងអូសិលទីនេះមានបរាណហ្នឹងតែគាត់ជាតារាកពាក្យកកពេលអីហ្នឹងញោមមើលដូចតែខ្មែរយើងចឹងដូនតាខ្មែរយើងសបអនសបអសត្វសមុទ្រពីពួកក្រុមពួកអីហ្នឹងចេញទៀតហ្នឹងហើយអានឹងនៅយូរឆ្នាំទៅកក់មកក្នុងដីយូរឆ្នាំទៅគឺជាដាក់មកពីហើយដូចជាចឹងធំអាយនេះមានឆានែលបើស្អាតកក់មកយូរឆ្នាំទៅខ្ញុំក៏ប្រាប់កក់យូរឆ្នាំទៅចេញពោតែណាមិនដឹងព័ត៌មានតែពេលមកមកស្អាតណាមានពោចម្រោះពោចម្រោះនេះដូចកូនខ្ចៅអីយ៉ាងណាមើលណារាប់រយរាប់ពាន់ឆ្នាំទៅចេញពោអូនឹងគឺយកមកដាក់តាំងសម្រាប់បង្ហាញដល់ភ្ញៀវជាតិអន្តរជាតិនៅតែនេះនេះរំសាត់បង្ហាញទៅសម្រាប់ប្រើប្រាស់មិនស្អីខ្លះទេប៉ុន្តែកម្រិតដឹងថារបស់ប្រើប្រាស់របស់ជនជាតិដើមប្រទេសអូស្ត្រាលីអាចនេះថ្មីគេលូនកោជលូនអីណាមកនេះស្រួលស្រួលអញ្ចឹងណាហ្នឹងហើយបន្តទៅទៅមកថៃទៅហ្នឹងតែអត់អីគ្រប់នេះមើលដបោបោពីដើមស្ដៀងឥឡូវដែរព្រោះក
នៅខុសបាត់ធុបធៀបផ្សំណាអាចដូចសពថ្ងៃនៅសពខ្មែរយើងគេយកអាក្លោកហ្នឹងធ្វើកាបូបឲ្យថ្លៃជាងអារបស់ទំនើបហ្នឹងទៅទៀតគណៈមិនរបស់ទំនើបខ្លះក៏វាថ្លៃជាងហ្នឹងប៉ុន្តែមានការពេញនិយមងាកទៅរកអារបស់ចាស់ចាស់វិញគណៈខ្មែរយើងមិនតបពីសពនេះប្រមាណរបស់ប្រើប្រាស់ឲ្យបានជួយកាន់ឡាយនេះអ្នកថតខ្ញុំហុកណាអរគុណ